បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ Channel H សូមមានអត្ថបទមួយទាក់ទងទៅនឹងបច្ចេកវិទ្យាបាទទាក់ទងទៅនឹងទូរស័ព្ទដៃ Oppo F7 ទីបំផុត Oppo F7 បានចេញលក់ជាផ្លូវការហើយនៅក្នុងប្រទេសកម្ពុជាហើយបន្តអំពីសម្ពោធលក់ជាផ្លូវការនៅក្នុងប្រទេសកម្ពុជាកាលពីប្រមាណសប្តាហ៍មុនដោយមានការចូលរួមពីសំណាក់តារាល្បីៗមកនោះកម្ពុជា Smartphone Oppo S7 ចេញលក់ជាផ្លូវការនៅថ្ងៃទី28ខែមេសានេះដោយអតិថិជនអាចរកជាវបាននៅគ្រប់ហាងលក់ទូរស័ព្ទដៃនានាទាំងអស់ទូទាំងប្រទេសគេសង្កេតឃើញថាក្នុងអំឡុងពេលកំឡុងទុកមុននៃ Oppo S7 មានអតិថិជនរាប់ពាន់នាក់បានមកធ្វើការកំងដែលធ្វើឲ្យហាងទូរស័ព្ទនៅក្នុងរាជធានីភ្នំពេញនិងបណ្ដាខេត្តមួយចំនួនបញ្ជាទិញចំនួនច្រើនជាងឆ្នាំមុនត្បិតថាអតិថិជនជាច្រើនពិតជាចង់ខ្លាយជាម្ចាស់នៃទូរស័ព្ទដៃដ៏ទំនើបនេះជាក់ស្ដែងផ្លូវការរបស់ក្រុមហ៊ុន Oppo ដែល Oppo ក៏បានបង្ហោះរូបអតិថិជនជាច្រើនដែលបានទៅធ្វើការកំងនៅ model Oppo S7 ដែលកំពុងទទួលបាននឹងការគ្រប់គ្រងនេះ Oppo S7 for sale selfie ដោយបច្ចេកវិទ្យា AI ថតរូបពិតរបស់អ្នកដែលមានតម្លៃ$329ដែលមាន free ណាជើង selfie ជើងត្រនិង SIM smart ធំមកគួររំលឹកផងដែរថាកាលពីចុងឆ្នាំ2017ក្រុមហ៊ុន Oppo បានបញ្ចេញនៅ model F5 ដែលជា model ដំបូងដែលបានបំពាក់នូវកាមេរ៉ា20 megapixel រួមជាមួយនឹងបច្ចេកវិទ្យា AI ដែលបានធ្វើឲ្យអតិថិជនជាច្រើនមានការពេញចិត្តនិងគាំទ្រជាខ្លាំងពេលនេះក៏មិនខុសពីឆ្នាំមុនពីព្រោះមានអតិថិជន Oppo ថ្មីចាស់ជាច្រើនកំពុងតែបាក់ចិត្តទៅលើចំណុចពិសេសជាច្រើនរបស់ Oppo S7 ដែលមានដូចជាកាមេរ៉ាមុខរហូតដល់25 megapixel ដែលមានកាមេរ៉ាមុខទំហំធំបំផុតគេបង្អស់នាពេលបច្ចុប្បន្នហើយមានការភ្ជាប់ជាមួយនឹងបច្ចេកវិទ្យា AI Beauty 2.0 យ៉ាងណាមិញចំណុចចំពោះបច្ចេកវិទ្យា AI Beauty 2.2 របស់ S7 វាបានចាប់យកនៅចំណុចសំខាន់នៅលើផ្ទៃមុខរបស់មនុស្សរហូតដល់296ចំណុចវាថែមទាំងអាចសម្គាល់នៅភេទអាយុសម្បុរស្បែកប្រភេទស្បែកដែលធ្វើឲ្យការថតរូបរបស់អ្នកកាន់តែស្រស់ស្អាតនិងមានលក្ខណៈធម្មជាតិមួយវិញទៀតនោះគឺមុខងារ AI learning ដែលវាវៃឆ្លាតនៅក្នុងការចងចាំនៅអ្វីដែលយើងបានកំណត់នៅទៅលើរូបភាពដែលអ្នកចង់បាននៅពេលដែលយើងថតលើក្រោយវានឹងធ្វើការកំណត់នៅរូបថតរបស់យើងដោយស្វ័យប្រវត្តិដោយយើងមិនចាំបាច់ធ្វើការកំណត់សម្គាល់ទៀតឡើយដោយឡែកកាមេរ៉ាមុខរបស់ Oppo S7 ក៏មានមុខងារ Vivid Mode ដែលជាមុខងារជួយឲ្យការថតរូបកាន់តែស្រស់ស្អាតបន្ថែមនៅពណ៌នៅលើ background ឲ្យកាន់តែស្រស់ស្អាតនិងមានភាពរស់រវើកលើពីនេះទៅទៀតក៏វាមាននៅមុខងារ AR sticker ដែលអ្នកអាចឲ្យលោកអ្នកថតរូបshoot ជាមួយនឹង sticker ជាច្រើនបើនិយាយអំពីអេក្រង់របស់ Oppo S7 វិញវាមានទំហំ 6.23 អ៊ីងវាមាន 19.9 អ៊ីង 9 កម្រិតបង្ហាញ HD បូកនិង resolution 2280 គុណនឹង 1080 pixel ហើយវាជាអេក្រង់ឆក់notch screen super full screen វាថែមទាំងភ្ជាប់ជាមួយនឹងមុខងារ full screen multitasking ដែលមុខងារនេះអាចធ្វើវីដេអូនិងលេងហ្គេមបណ្ដាហើយអាចឆ្លើយតបសារនិងឆាតបណ្ដា WeChat Messenger WhatsApp សម្រាប់ផ្នែកម៉ាស៊ីនវិញ Oppo S7 ដំណើរការដោយ processor ចុងក្រោយបំផុតរបស់គឺ8/2 AI Core ដែលមានល្បឿន 2.0 GHz MTK P60
ចំពោះ model Oppo A7 ដែលមាននៅ space 2ជំរើសសម្រាប់អតិថិជនជ្រើសរើសគឺ A7 RAM 4GB ROM 64GB និង A7 RAM 6GB និង ROM 228GB ដែល model ទាំងពីរនេះសុទ្ធសឹងតែដំណើរការដោយ Color OS 5.0 ដើរដោយ Android 8.1 ចំពោះតម្លៃវិញ Oppo A7 RAM 4GB ដែលមានតម្លៃត្រឹមតែ$329ប៉ុណ្ណោះនៅពេលដែលលោកអ្នកអាចរកជាវ Oppo A7 បានហើយរីឯ Oppo A7 RAM 200 HD 228GB វិញនោះនឹងបានមកដល់ទីផ្សារប្រទេសកម្ពុជាជាមួយនឹងតម្លៃ$429ប៉ុណ្ណោះហើយសម្រាប់ថ្ងៃចេញលក់នោះយើងមានតែរងចាំមើលហេតុផ្លូវការរបស់ Oppo តែប៉ុណ្ណោះដូច្នេះសូមប្រងញាប់ឡើងបើអ្នកចង់បានទទួលបាននៅបទពិសោធន៍ថ្មីជាមួយនឹង smartphone ដ៏ល្អមួយនេះ Oppo A7 sensor HDR ផ្ដល់នូវអារម្មណ៍ selfie ដ៏ស្រស់ស្អាតបច្ចេកវិទ្យា AI Beauty RAM 4GB ROM 64GB ប្រតិបត្តិការល្បឿនលឿននិងរលូនបាទសូមបញ្ចប់ដោយព័ត៌មានទាក់ទងនឹងបច្ចេកវិទ្យាមួយនេះតែប៉ុណ្ណេះទាក់ទងទៅនឹងទូរស័ព្ទដៃ Oppo A7 ចេញលក់ជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានតម្លៃ$329បាទបានលក់នៅប្រទេសកម្ពុជាហើយបាទសូមបញ្ចប់តែព័ត៌មានមួយនេះតែប៉ុណ្ណេះសូមដល់ព័ត៌មានមួយទៀតទាក់ទងទៅនឹង Nokia បាទបច្ចេកវិទ្យាដូចគ្នាដែរអស្ចារ្យមែន smartphone Nokia 7 Plus និង Nokia 6 Series 2018 ថ្មីមានលក់នៅលើទីផ្សារកម្ពុជាជាមួយនឹងមេតិកាគួរឲ្យភ្ញាក់ផ្អើលជាច្រើនយ៉ា Nokia បានត្រឡប់មកវិញហើយភ្នំពេញ HMD Global ដែលជាក្រុមហ៊ុនផលិតនិងចែកចាយទូរស័ព្ទដៃ Nokia ដែលនាំមកនៅជូននៅ model ទូរស័ព្ទ smartphone Nokia 7 Plus និង Nokia 6 Series 2018 ថ្មីមានលក់នៅទូទាំងប្រទេសកម្ពុជាហើយដោយ Nokia 7 Plus លក់ក្នុងតម្លៃ$399និង Nokia 6 Series ថ្មី18លក់ក្នុងតម្លៃ$279ទូរស័ព្ទ smartphone Nokia 7 Plus ជាទូរស័ព្ទល្អបំផុតសម្រាប់អ្នកគ្រប់គ្នាដោយវាអាចកាន់ថ្មបានរហូតដល់2ថ្ងៃវ៉ាវលយមែនអ្នកពិចារណាទៅលើការចង់ប្រើប្រាស់នៅទូរស័ព្ទដៃដែលមានថ្មកាន់បានរហូតដល់2ថ្ងៃគឺ Nokia 7 Plus Nokia 7 Plus មានការរចនាដ៏ស្រស់ស្អាតដ៏នឹងដំណើរការដោយ Qualcomm Snapdragon TM 960 Mobile Platform ដំណើរការលឿននិងបំពាក់ទៅដោយថ្មដែលមាននៅថាមពលរហូតដល់3800 mAh ដ៏អស្ចារ្យសារល្បងអាចប្រើបានរហូតដល់2ថ្ងៃ Nokia 7 Plus មានកាមេរ៉ាមុខលំដាប់ Pro 16 megapixel ដែលមានកញ្ចក់ ZEI IS ដែលអាចធ្វើឲ្យអ្នកចុចថតបានរហ័សនិងងាយស្រួលកំណត់ការកែសម្រួលរូបថតនៅពេលដែលថតនៅលើផ្ទាំងអេក្រង់ក្នុងពេលតែមួយដូចជាការកែនៅពណ៌ការកំណត់នៅរូបភាពជាលក្ខណៈ wide angle និង telephoto ការកំណត់ទៅលើ ISO ល្បឿនshutter និងការថតរូប focus លក្ខណៈដោយស្វ័យប្រវត្តិឬតាមតម្រូវការដោយវាអាចថតរូបភាពពិតដ៏ល្អចុះដោយមិនចាំបាច់ប្រើ filter កាមេរ៉ាក្រោយភ្ជាប់មកជាមួយនឹងកាមេរ៉ាទំហំ12 megapixel និង13 megapixel ដែលមានសមត្ថភាពអាចចាប់រូបភាពពិតតាមធម្មជាតិនិងចាប់យករូបភាពនៅក្នុងទីគង្រិតបានយ៉ាងល្អឥតខ្ចោះលើពីនេះទៅទៀតវាមានសមត្ថភាពនៅក្នុងការទាញយកនូវរូបភាពពីទីឆ្ងាយដែលមានទំហំ2x ដែលអ្នកអាចដោតយកនៅរូបភាពកាន់តែមកជិតរាងកោងទន់និងកែមស្ដើងស្រទន់ផ្ដល់ឲ្យអ្នកប្រើប្រាស់នៅបទពិសោធន៍ដ៏ងាយស្រួលនិងស្រស់ស្អាតអេក្រង់6អ៊ីនដ៏ស្រស់ស្អាត 18.9 Full HD Plus ធ្វើឲ្យ Nokia 7 Plus បញ្ចូលគ្នាបានយ៉ាងល្អឥតខ្ចោះសម្រាប់ការ
ប្រើបណ្ដាញសង្គមនឹងការលេងហ្គេមនិងការកំសាន្តជាមួយនឹងមាតិកាថ្មីនិងទំហំផ្ទុករួម 64GB និង RAM រហូតដល់ទំហំ 4GB បំពាក់នៅ microphone ចំនួន 3 ចាប់យកនៅសំឡេងតាមបែបរង្វង់ជុំ 360 degree or surround sound សមជាមួយនឹងសមត្ថភាពវីដេអូថតវីដេអូកម្រិត 4K ដែលធ្វើឲ្យលោកអ្នកហាក់ដូចជាស្ថិតនៅក្នុងហេតុការណ៍ផ្ទាល់ជាក់ស្ដែងទូរស័ព្ទដៃ Nokia 7 Plus មាន2ពណ៌សម្រាប់អ្នកជ្រើសរើសទី1ពណ៌ខ្មៅទង់ដែកនិងពណ៌សទង់ដែកទូរស័ព្ទដៃ smartphone Nokia 6 ដែលធ្លាប់ទទួលបាននូវរង្វាន់កាលពីឆ្នាំទៅបានអភិវឌ្ឍកាន់តែពិសេសធ្វើឲ្យប្រតិបត្តិការដែលលឿនជាង 60% នៃទូរស័ព្ទដៃស៊េរីមុនដោយមើលលំនាំពីភាពជោគជ័យរបស់ទូរស័ព្ទស៊េរីមុន Nokia 7 ស៊េរីថ្មី 18 ត្រូវបានរចនាឡើងដោយមានសមត្ថភាពមុខងារកាន់តែខ្ពស់និងជាប់ធន់ជាងមុននិងដំណើរការដោយ Qualcomm Snapdragon TM 630 Mobile Platform ដែលធ្វើឲ្យ Nokia 6 ស៊េរីថ្មីធ្វើប្រតិបត្តិការលឿនជាងមុន 60% បាទបំពាក់ទៅដោយបច្ចេកវិទ្យា Dual Snap Design កញ្ចក់ ZEI IS នឹងមានមុខងារបញ្ចូលថ្មឆាប់ពេញសំឡេងច្បាស់និងមានប្រព័ន្ធប្រតិបត្តិការ Android Aero TM ចុងក្រោយបង្អស់នាំឲ្យ Nokia 6 ត្រូវបានជ្រើសរើសដោយក្រុមហ៊ុន Google ឲ្យចូលជាសមាជិកថ្មីរបស់កម្មវិធី Android One ទូរស័ព្ទដៃ Nokia 6 ស៊េរីមុនទទួលបាននូវការកោតសរសើរទៅលើគុណភាពពណ៌និងភាពភ្លឺច្បាស់របស់វា Nokia 6 ស៊េរីថ្មីធ្វើការអភិវឌ្ឍកាន់តែល្អជាងមុនដោយមានអេក្រង់ទំហំ 5.5 អ៊ីនហើយធ្វើឲ្យលោកអ្នកកាន់តែមានភាពរីករាយនៅក្នុងការទស្សនាវីដេអូដោយទទួលបាននូវបទពិសោធន៍ថ្មី Nokia 6 ស៊េរីថ្មីមានប្រតិបត្តិការលឿនជាមួយនឹងទំហំថ្ម 3000 មីលីអាំពែរនិងខ្សែសាក USB ប្រភេទ C ដែលធ្វើឲ្យអ្នកសាកថ្មបានលឿនជាងមុនរហូតដល់ 50% តាមរយៈត្រឹមតែ 30 នាទីតែប៉ុណ្ណោះបាទកញ្ចក់កាមេរ៉ាក្រោយ ZEI IS ដែលមានទំហំ 16 megapixel ជាមួយនឹង Dual Tone Flash និងកាមេរ៉ាមុខទំហំ 8 megapixel សម្រាប់ការថតរូប selfie ដែលធ្វើឲ្យថិតយកនៅរូបភាពដ៏ស្រស់ស្អាតឥតខ្ចោះទូរស័ព្ទដៃ Nokia 6 2018 នេះប្រើជាមួយនឹងបច្ចេកវិទ្យា Dual Size ដែលធ្វើឲ្យអ្នកថតរូប Boost Stream ដែលធ្វើឲ្យមានការ live ផ្ទាល់បណ្ដាញសង្គម Facebook និង YouTube បានផងដែរ Nokia 6 2018 មាន 3 ពណ៌សម្រាប់ការជ្រើសរើសគឺពណ៌ខ្មៅទង់ដែកពណ៌សនិងពណ៌មាស Q ពណ៌មាសបាទប្រព័ន្ធប្រតិបត្តិការចុងក្រោយ Dragon Android One Nokia 6 Plus និង Nokia 6 Plus 2018 ប្រតិបត្តិការ Android One ផ្ដល់នៅបទពិសោធន៍កម្មវិធីដែលមានគុណភាពខ្ពស់ដែលមានរចនាឡើងដោយ Google Nokia 7 Plus និង Nokia 6 2018 ថ្មីមានការច្នៃប្រឌិតថ្មីបំផុតសម្រាប់ Google នឹងធ្វើការបច្ចុប្បន្នដែលមាននៅប្រវត្តិសុវត្ថិភាពប្រចាំដោយសារតែវាមានដំណើរការប្រតិបត្តិការ Android One ដូចនេះហើយ Nokia 7 Plus និង Nokia 6 2018 ថ្មីមិនមាននៅផ្ទុកឬក៏បន្ថែមនៅកម្មវិធីដែលមិនបានការដែលធ្វើឲ្យស៊ីថ្មឬក៏ធ្វើឲ្យទូរស័ព្ទដៃដំណើរការយឺតហើយដូច្នេះ Nokia smartphone ទាំងអស់ដែលមានកម្មវិធី Android One នឹងមានចំនួនកំណត់នៃ app ដែលភ្ជាប់ជាមួយវាស្រាប់ដូច្នេះអ្នកនឹងទទួលបាននៅទំហំផ្ទុកនៅក្នុងកម្មតែទូរទស្សន៍ជាមួយបាទសូមអរគុណសូមជម្រាបលា